cơ chô. Ông chủ nhiệm ủy ban các mặt tổ cái chấm đại ca này tại vị trí sạm đại ca. Mà chỉ bản tổ ông chủ nhiệm ủy ban tổng bộ cốt vị trí ca từ mình từ vị trí cả việc cái đây ở lục khi sầm phòn nằm bay miền đông cả nông ca tăng sầm nuôi chấm po và xã xây trang dụng sông chơi mình từ vị. បាទសូមអរគុណលោកប្រធានសូមគោរពក្រុមប្រឹក្សាជំនុំជម្រះសូមគោរពអង្គសាមណការសូមជម្រាបសួរលោកឆាងយុខ្ញុំបាទជាមេធាវីរបស់លោកខៀវសំផនឈ្មោះគង់សំអនហើយខ្ញុំបាទនឹងតាំងសំណុំមួយចំនួនចំពោះលោកហើយខ្ញុំសង្ឃឹមថាលោកនឹងឆ្លើយតបមកខ្ញុំវិញដោយស្មោះសរបាទជាបឋមខ្ញុំសូមសួរបញ្ជាក់ពីលោកថាតាមការស្ដាប់ពីម្សិលមិញលោកមិនបានសិក្សាអំពីជំនាញតាក់ទងទៅនឹងការធ្វើយថាភាពទេមែនទេអត់ទេបាទបាទសូមអរគុណហើយនៅក្នុងក្រុមនៃអង្គការ DC Cam របស់លោកនោះក៏មិនមានអ្នកជំនាញដែលធ្វើកិច្ចការទៅលើការផ្ដល់យថាភាពនោះដែរអញ្ចឹងមែនទេ Dương thưa xã hạ cao chủ mùi nước mà xã hạ thang chiết đại miên chủng nhiên không cả bệnh chế âm phí dạy thập hiện này ai cả xã. Phần tay khả nông cọng rồi bỏ lốt được nông ong cam bệnh chế mình đôl ai cả xã Campuchia mình miên cọng chủng nhiên tiện tôn tình nâng cả thưa dạy thập hiện này tế. Lưu tôi có chẳng thế? Cọng chủng nhiên. Và chỉ nhạc chủng nhiên chỉ project rồi có chỉ thêm nam mùi đại lô kết thả thưa từ lưu tại cách ca ផ្ដល់នៅយថាភិបនេះមិនមែនទេដោយសារថានៅក្នុងក្រុមឯកសាររបស់យើងនេះគឺយើងធ្វើរួមតែម្ដងបាទសូមអរគុណបាទសូមអរគុណលោកអញ្ចឹងបាទន័យថាខ្ញុំសូមបញ្ជាក់ឡើងវិញថាលោកអត់មានអ្នកជំនាញក្នុងការធ្វើយថាភិបនេះទេមែនទេអត់ទេបាទសូមអរគុណបាទហើយនៅក្នុងអង្គការរបស់លោកនោះក៏មិនមានជាគោលការណ៍ លិលាអសអំពីការធ្វើយថាភិបនេះដែរតើចឹងមែនទេយើងមានបាទយើងមានពីសងលេហៅឆានអូខស្តីបាទយើងមានជា4ចំណុចនៅក្នុងពេលដែលយើងបានទទួលឯកសារមួយយើងត្រូវសួរបាទជាទូទៅអ្នកផ្ដល់ឯកសារខ្លះគាត់មិនចង់រវីរវល់ទេគឺរឿងតុលាការគាត់ថាយកឯកសារទៅជាប្រវត្តិសាស្ត្រយកទៅប្រើមិនប្រើចោះអញ្ចឹងជាទូទៅយើងបានមានគីកម្រងសំណួរ4 បាទ4ចំណុចដែលនិយាយអំពីថាយកឯកសារមកត្រូវសួរថាអ្នកណាឈ្មោះអីនៅកន្លែងណា យើងមកពីកន្លែងណាអ្នកណាខ្លះបានទទួលឯកសារពីមុនមកដូចជំរាបពីលោកពីលោកមុនអញ្ចឹងយើងមិនបានធ្វើជាលិលាអសរទេប៉ុន្តែយើងបានដាក់បញ្ចូលទៅក្នុងផ្នែកមួយនៅក្នុង workshop របស់យើងអំពីប្រភពឯកសារហើយយើងអាចឆ្លើយជូនបានបើសិនជាលោកត្រូវការព័ត៌មានបន្ថែមអញ្ចឹងយើងមានបាទយើងមានជាលិលាអសរជាគោលការណ៍បាទមិញលោកមានភាសាថាមានជាលិលាអសរអញ្ចឹងណាគោលការណ៍តាក់ទងទៅនឹងគេហៅថាការសួរសំណួរសង្វាក់នេះការសួរបាទបាទប៉ុន្តែមិនមានគោលការណ៍តាក់ទងទៅនឹងការធ្វើយថាភិបទេខ្ញុំពិបាកយល់សំណួរនេះបន្តិចបាទយថាភិបស្ទាំងសហមេធាវីជាតិ ការពីក្តីលោកខឿនសំផនទាំងអសាស័យសូមបងអង្គបងអមន្តិចមុននឹងឆ្លើយដោយសារការបកប្រែទៅជាភាសាបរទេសហ្នឹងគឺវាដាច់បកអត់តាន់ទេអញ្ចឹងវាកិច្ចសន្ទនាហ្នឹងគឺភាគីពាក់ព័ន្ធផ្សេងទៀតទាំងអង្គជំរះផងដែលប្រើប្រាស់ភាសាអង់គ្លេសនិងបារាំងហ្នឹងគឺទទួលព័ត៌មានបានល្អទេបាទសូមអរគុណលោកប្រធានសូមឆ្លើយតបបាទសូមជឿញ ខ្ញុំចង់និយាយថានៅពេលដែលឯកសារចូលមកបាទគឺយើងមានកម្រងសំណួរបាទរបៀបជាគោលការណ៍ជាការណែនាំថាតើបើសិនជាឯកសារចូលមកយើងត្រូវសួរគាត់គាត់ឈ្មោះអីទីកន្លែងនៅកន្លែងណាទូរស័ព្ទលេខប្រមាណអ្នកណាឲ្យគាត់គាត់រកឃើញនៅកន្លែងណាយើងមានឯកសារទាំងអស់នេះបាទអឺសូមអរគុណអញ្ចឹងសួរថាគោលការណ៍ដែលលោកនិយាយថាមានជាលិលាអសរនេះ វាជាគោលការណ៍ចំពោះការតាំងសំណួរឬក៏ជាគោលការណ៍ដែលបញ្ជាក់អំពីឧទាហរណ៍ទៅលើដែលលោកមានប្រសាសន៍ទៅលើពណ៌នៃឯកសារជាក្រដាសសៀវភៅឬជាអីអញ្ចឹង
ឬមួយក៏ជាប្រភេទជាសំណួរជាសំណួរណែនាំដើម្បីឲ្យបុគ្គលម្នាក់យល់រូបភាពធំថាតើគួរសួរអ្វីខ្លះដោយមូលហេតុថាអ្នកផ្ដល់ឯកសារខ្លះមិនមានចេតនាឬក៏មិនចង់ត្រូវបានសួរដោយគាត់យល់ឃើញថានេះជាឯកសារប្រវត្តិសាស្ត្រគាត់គុំអោយយើងអញ្ចឹងក្នុងចំណងសំណួរទាំង4ចំណុចនេះយើងអាចសួរ2ឬក៏3ឬក៏4ប៉ុន្តែយើងមានជារូបភាពធំថាដើម្បីលំអិតមួយសម្រាប់ឲ្យដំណើរការនេះវាជាក់លាក់មួយជនម្នាក់ដែលចង់ឲ្យត្រូវបានសួរជាលំអិតគឺយើងមានកម្រងសំណួរមាន4ចំណុចទាំងអស់បាទសូមអរគុណអញ្ចឹងនៅពេលដែលលោកសួរសំណួរទៅចំពោះអ្នកដែលផ្ដល់ឯកសារមកឲ្យលោកនោះគឺលោកសួរជាលក្ខណៈរួមអញ្ចឹងមែនទេមិនមែនសួរទៅលើឯកសារនីមួយៗទេខ្ញុំជួលនទីហោមួយដើម្បីស្ដាប់បាទមានលោកម្នាក់ឈ្មោះខៀវកូឡាគាត់មិនមែនខៀវកូឡាធ្វើការនៅ CTN ទេគាត់ជាមន្ត្រីជួងនិវត្តហើយគាត់បានឃើញការផ្សព្វផ្សាយនៅក្នុងទូរទស្សន៍នៅកន្លែងផ្សេងៗគាត់ក៏ទូរស័ព្ទមកខ្ញុំគាត់ថាគាត់មានទូរគាត់មានរូបថតខ្មែរក្រហមគាត់ចង់យកមកឲ្យខ្ញុំអញ្ចឹងគាត់ក៏យកមកឲ្យខ្ញុំហើយរូបថតនេះខ្ញុំបានបោះផ្សាយនៅក្នុងសៀវភៅមួយដែលមានចំណងជើងថា On Trial ជារូបថតរបស់គាត់អញ្ចឹងដល់ពេលខ្ញុំជួបគាត់គាត់ថាយកឯកសារទៅប្រើចោះគឺគាត់ចង់ចូលរួមចំណែកក្នុងការប្រមូលឯកសារប្រវត្តិសាស្ត្រអញ្ចឹងជាទូទៅក្នុងគាត់នេះគាត់ចង់ឆ្លើយតែប៉ុណ្ណឹងប៉ុន្តែខ្ញុំមានសេចក្តីគាត់ទូសាប់គាត់ហើយជាទូទៅនៅក្នុងករណីណាដែលអ្នកប្រកឯកសាររបៀបនេះមិនចង់និយាយច្រើនខ្ញុំតែងតែផ្ដល់រូបថតនេះទៅឲ្យសារព័ត៌មានដើម្បីយកជាចំណុចមួយយកជាព័ត៌មានមួយដើម្បីបញ្ជាក់ថាព័ត៌មាននេះឯកសារនេះត្រូវបានផ្ដល់មកមជ្ឈមណ្ឌលសារកម្ពុជាហើយបើកចំហជូនជាសាធារណៈឧទាហរណ៍ទី2គឺរូបថតខ្ញុំបានមកពីប្រទេសជប៉ុនមានបន្ត្រីបុគ្គលិកស្ថានទូតខ្មែរយើងម្នាក់ធ្វើការនៅប្រទេសជប៉ុនហ្នឹងបានរកឃើញរូបថតឯកសារសេះសល់នៅក្នុងឃ្លាំងហើយគាត់ខ្ញុំចាំបានថាពេលនោះពេលបនអំទូកគាត់ក៏បានអ៊ីមែលប្រាប់ខ្ញុំថាគាត់មានរូបថតជាច្រើនដែលគាត់រកឃើញនៅក្នុងអតីតស្ថានទូតខ្មែរនៅប្រទេសជប៉ុនតើលោកខ្ញុំត្រូវការដែរឬក៏អត់ខ្ញុំថាយកមកពេលដែលគាត់យកមកគាត់ថាខ្ញុំជាមិនចង់បានអីទេគ្រាន់តែថាចូលរួមចំណែកក្នុងការកសាងជាតិនេះខ្ញុំជូនខ្សែខ្សាទៅលោកអញ្ចឹងខ្ញុំក៏បានផ្ដល់ព័ត៌មាននេះទៅឲ្យខ្សែ Daily ជាឧទាហរណ៍ Douglas Gillison ដែលជាទូទៅប្រើប្រាស់រូបថតនេះផ្សព្វផ្សាយហើយខ្ញុំយកព័ត៌មាននេះជាសំអាងមួយថាឈ្មោះនេះជាទូទៅអ្នកកសែតសម្ភាសអ្នកដែលបានផ្ដល់ឯកសារអញ្ចឹងខ្ញុំប្រើវិធីផ្សេងផ្សេងដើម្បីបញ្ជាក់ឲ្យដឹងថាឯកសារទាំងអស់នេះមកពីកន្លែងណានៅក្នុងពេលជាមួយគ្នាដែរខ្ញុំមានជាគោលកម្រងសំណួរជារួមដែលយើងសួរនៅក្នុងទៅតាមកលតិស័កនិងមនុស្សដែលយើងបានទទួលឯកសារពីទៅបាទសូមអរគុណអំបញ្ញមិញនេះលោកមានប្រសាសន៍ថាលោកលើកឧទាហរណ៍2ទាក់ទងទៅនឹងឯករូបថតដែលបានពីស្ថានទូតហើយនឹងបានពីឈ្មោះលោកសាក់លោកកូឡាណាខៀវកូឡាបាទតើលោកបានសួរសំណួរថាតើលោកខៀវកូឡានឹងស្ថានទូតខ្មែរនៅប្រទេសជប៉ុនហ្នឹងបានទទួលឯកសារនឹងដោយរបៀបណាពីមុនមកលោកមានបានសួរបញ្ជាក់បន្ថែមអីចឹងទេសូមបញ្ជាក់បន្តិចយើងមិនមែនបានទទួលរូបថតមកពីស្ថានទូតខ្មែរនៅប្រទេសជប៉ុនទេបានមកពីបុគ្គលិកធ្វើការនៅស្ថានទូតខ្មែរហើយរូបថតនេះនៅពេលដែលគាត់សម្អាតការិយាល័យគាត់បានរកឃើញនៅក្នុងឃ្លាំងហើយគាត់យកមកឲ្យខ្ញុំខ្ញុំបានសួរគាត់បាទលោកខៀវកន្លងខ្ញុំសួរថាបានរូបថតមកពីណាហេតុអីបានមានរូបថតនេះហើយរូបថតនោះជា color ទៀតជាពណ៌បាទខ្ញុំចាប់អារម្មណ៍ព្រោះជាទូទៅរូបថតខ្មែរក្រហមពណ៌ខ្មៅសមន្ត្រីរដ្ឋាភិបាលនេះជាពណ៌គាត់ថាការចូលគាត់មកទីក្រុងភ្នំពេញដំបងជាទីក្រុងរហោស្ថានគ្មានមនុស្សនៅដល់គាត់ដើរចូលពីផ្ទះមួយទៅផ្ទះមួយរកអាហាររកអីអញ្ចឹងគាត់ក៏ប្រទះឃើញរូបថតនេះនៅក្នុងតាមខ្ញុំចាំនៅសប្តាហ៍ថ្ងៃនេះជាស្ថានជាស្ថានទូតសូវៀតគាត់បានចូលទៅតំបន់កន្លែងនេះហើយឃើញរូបថតនេះក៏ទុកមករហូតទៅសប្តាហ៍ថ្ងៃហើយក្រោយមកគាត់ក៏យកមកឲ្យខ្ញុំបាទសូមអរគុណប៉ុន្តែលោកមានបានសួរទីឧទាហរណ៍នេះខ្ញុំគាត់ខ្ញុំអត់វិភាគទៅលើរូបថតអំបញ្ញមិញនេះទេណា
khiêm còn tại lược dục áo với đa chi ở thị hoa bảo lốt đam bay ở lốt chấm riệp chun cầm trong sao chấm lông chấm rẻ nè thà ở thị hoa thà lốt cô lá cọt bàn từ túi bị bàn rộ khơi nơi than tu xã hiệp sự việt bà phải chấm bàn này chẳng lốt cô lá nó có một bàn đằng đai thà tá rụp thoát đài đại chôn mà không sự than tu giả hiệp sự việt nó đòi vị thì ná cứ loạn bàn đằng tề chẳng bên thế sau một cơn chẳng ban này tha po đầm miên đại lâu tổ tu ban vì ai cả xa tiếng núm việc đạch nơi sòng vạn nó mui chấm nuồn ban tha lộ mặt ban po đầm miên pin linh chập vì ai cả xa đại trời ban phật lật rồi cả láng rồi hốt mặt đo ban mặt đo đại lâu nó tha sai sòng vạn này ca thay ra xa rồi tục đại ai cả xa nó lộ mặt ban đằng pin linh tề chẳng bên thế vì ai sai thì ta ai cả xa đại bà ai xa khác vì miền trào ai xa khác vì miền tây ai trong ban chơi dương tam rốt từ tam đặt kia để ai cơ bản chấm phố lúc chiều cả lá mà đang tự suy niệm là tiếc rồi quật cơ chi mà nuôi tim muối và ban khơi ruột ai cả sáng ní hai bài chấm bón ní cái lái ní tự chơi tây tạ tự chơi cái lái than tụt soviet chẳng dừng ở chấm rơ trong lúc chiều cả lá bàn tay ai cả sáng xem tiếc dừng ban chơi dương lướt vì lúc chiều cả lá thì tiếc làm bay thua chẳng ná ở đo chấm loại muối đại dương ở là tự phết làm bay mình chuyện than than niệm ná tự chơi mà nuôi tim muối nô chẳng vì ai sai từ lượng ai sai từ lượng sụt đài tại ưu tiên họ bài mình đấy cứ trâm lượng chiêu của là bà sầm ngọc cún mình đấy lục khiêm sư lục âm pi môn môn niệm tịnh khiêm sư lục âm pi cô ca chỉ lệ lệ a so chấm pua ca thưa giật tháp hiệp từ lượng ai cả xa bà hay lục bàn trải thả miên bà chẳng khiêm xong ở lúc chui chùm riêng tới cổng trực xa chùm nông chùm riêng tha ta cố ca với khách đài lúc tha miên chỉ liên lạc xa nông bà chúm ai chờ ôi ca dạ lái phía nhà mà sẵn lắc của bán mà xin chỉ lúc chẳng bách bố viên chẳng xâm lúa nhưng chỉ dùng lùm bắt ai thua từ bán mà xin chỉ lúc chạy cổng bán nhát tại cổng chăm cố ca tha tí mũi xua ẩm phí tha ai cả xa mô bì bán mô bì ná nhạc để ôi dưới chùm ấy xây thang được lại na và dương trong chạm tôn từ ai bàn đại được ót rồi khi ai rút thoát bị pil na rồi có quạt bàn mà pin na miên chấm nuôn phẩm bán dương rọp chấm nuôn phẩm bán dương dương bắt đầu bị rọp chấm nuôn hai thay quạt dương miên ai cả sai xem chuyện thiết đồng bay quan tro bên chạm thay quạt chỉ nhạc dương bỏ dương đại được ót và miên chấm nuôn chấm nuôn được không chấm nói nhị mũi nhị mũi tam được chấm chấm miên là hô từ đó phẩm bơ rồi phẩm bay chấm nuôn hai chấm nuôn đi cứ tờ ban thư lang đòi sát sao cha chấm bắp Elizabeth Van Scott quạt sập ngay chia sát sao cha mang riêng nơi sờ lá chấm bắp nơi rọt California mua sờ lá Santa Clara hai quạt bạch bò ní tờ ban tờ ban chữ ai thưa tờ chia anu Piratiri Kujo nơi ambassador for climate law ខ្ញុំសូមកាត់លោកសូមអរគុណខ្ញុំជឿថាក្រុមប្រឹក្សាជំនុំជម្រះប្រហែលជាមិនចង់ដឹងថាលោកដែលលោកមានសាសន៍មិននេះពាក់ព័ន្ធដើម្បីទេដូច្នេះសូមលោកអរសូមអរគុណថាប៉ុណ្្នឹងចា៎បាទនេះជាខ្សែសម្បត្តិលោកត្រូវដឹងមនុស្សទាំងឲ្យច្បាស់ថាជាណាអញ្ចឹងខ្ញុំជម្រាបជូនឲ្យជាក់លាក់បាទបញ្ហាសំខាន់សំណួររបស់ខ្ញុំគឺខ្ញុំចង់ដឹងអំពីការងាររបស់អង្គការរបស់លោកណាជាជាងបុគ្គលដោយឡែកណាមួយបកគលនោះគឺជាទីប្រឹក្សារបស់ខ្ញុំបាទបាទខ្ញុំសូមតសំណួរតកតងទៅនឹងបេសកកម្មរបស់អង្គការរបស់លោកដែលលោកមានប្រសាសន៍ថាក្នុងគោលបំណងមួយដើម្បីប្រមូលឯកសារនិងផ្សះផ្សាជាតិនេះជាបេសកកម្មដែលលោកបានមានប្រសាសន៍កាលពីម្សិលមិញហើយខ្ញុំក៏បានឮលោកមានប្រសាសន៍ម្ដងទៀតដែរព្រឹកនេះបាទអញ្ចឹងមែនទេលោកឆៃក្រមនេះដូចជាកាលពីម្សិលមិញដែរខ្ញុំអាចនិយាយរឿងរ៉ាវនេះប្រមោងសូមទោសខ្ញុំអត់លោកសាក់លោកឆាងយូខ្ញុំអត់សួរលោកឲ្យលោករៀបរាប់ទេខ្ញុំគ្រាន់តែចង់ឲ្យលោកបញ្ជាក់ថាតើវាពិតទេអ្វីដែលខ្ញុំលើកនេះក្រែងលោកមានការផ្លាស់ប្ដូរជំហររបស់លោកបាទมันមានទេបាទអឺ
បាទសូមអរគុណក្នុងទស្សនៈរបស់លោកពីព្រោះវាជាបេសកកម្មរបស់អង្គការរបស់លោកខ្ញុំជឿថាការផ្សះផ្សាជាតិដែលលោកមានប្រសាសន៍នេះវាស្ថិតនៅក្នុងជាទស្សនៈវិស័យរបស់អង្គការរបស់លោកក៏ថាបានអញ្ចឹងខ្ញុំសូមលោកជម្រាបវិក្រមប្រឹក្សាជំនុំជម្រះថាតើកម្ពុជា បច្ចុប្បន្ននេះមានបញ្ហាដែលត្រូវឲ្យមានការផ្សះផ្សាជាតិនេះយ៉ាងម៉េចដែរអាចលោកអាចផ្ដល់អំពីទស្សនៈរបស់អង្គការលោកបានទេខ្ញុំអាចសួរសំណួរពីរមុននឹងសួរនឹងលោកឆ្លើយសំណួរនេះសំណួរទី1លោកអាចសួរថាខ្ញុំអាចសួរថាតើបេសកកម្មរបស់លោកនៅក្នុងអង្គការ DCCAM នេះមានការផ្លាស់ប្ដូរដែរទេពីពេលចាប់ផ្ដើមនឹងរហូតមកដល់បច្ចុប្បន្ននេះដល់ហើយខ្ញុំនឹងសួរសំណួរអំបញ្ញមិញទៀតលោកចៅក្រមខ្ញុំអាចឆ្លើយបានបើសិនជាអនុញ្ញាតពីព្រោះសំណួរនេះលោកវ៉ាន់ថាន់ពើតារាឆ្លើយម្ដងហើយ ចំនួននេះសាក់សីមិនបាច់ឆ្លើយទេព្រោះជាសំណួរច្រមដែលជាមួយនឹងសាក់សីមុនដែលក្នុងនាមជាតំណាងឲ្យបុគ្គលនីតិបុគ្គលមជ្ឈមណ្ឌលឯកសារកម្ពុជាហើយទី2សូមសួរឲ្យចំនៅបញ្ហាដែលជាកម្មវត្ថុនៃការដែលអង្គជំរះកំណត់ឲ្យសួរដេញដោល ចំពោះសាក់សីរូបនេះក្នុងនាមគាត់ជាប្រធានមជ្ឈមណ្ឌលឯកសារកម្ពុជាពាក់ព័ន្ធទៅនឹងកិច្ចដំណើរការប្រព្រឹត្តទៅនៃការប្រមូលការគ្រប់គ្រងការចងក្រងឯកសារនៅក្នុងមជ្ឈមណ្ឌលកម្ពុជាដូចជាយើងបានរំលឹកច្រើនលើកច្រើនថាហើយចំពោះគោលនយោបាយខ្លឹមសារនៃគោលនយោបាយយ៉ាងណានោះគឺមិនពាក់ព័ន្ធជាមួយនឹង គោលបំណងនៃការស្ដាប់សក្ខីកម្មសាក់សីរូបនេះទេសូមអរគុណលោកប្រធានខ្ញុំសូមធ្វើការកត់សម្គាល់មួយថានៅពេលដែល DCCAM ត្រូវបានបង្កើតនៅពេលនោះគឺមានដូចឆ្នាំ 1995 នោះវាមានចលនាខ្មែរក្រហមដែលមិនទាន់ចូលនៅក្នុងរាជរដ្ឋាភិបាលកម្ពុជាទេប៉ុន្តែបច្ចុប្បន្ននេះវាអត់មានរឿងវាផ្លាស់ប្ដូរដូច្នេះហើយបានខ្ញុំចង់ដឹងពីចំណុចចាប់ផ្ដើមដែលជាបេសកកម្មរបស់អង្គការ DCCAM នេះជាមួយនឹងពេលបច្ចុប្បន្ននេះតើតាវាមានភាពខុសគ្នាយ៉ាងម៉េចឬមួយក៏បេសកកម្មដែលបានកំណត់តាំងដែលមានបច្ចុប្បន្ននេះគឺបានកំណត់តាំងពីការចាប់ផ្ដើមដំបូងនោះបាទ ហើយម្យ៉ាងទៀតខ្ញុំបាទយល់ឃើញថាសំណួររបស់ខ្ញុំបាទនេះគឺមិនមានជាន់ហៀតទេដោយលើកអំពីការផ្លាស់ប្ដូរថាតើបេសកកម្មរបស់អង្គការ DCCAM នេះមានភាពមានការផ្លាស់ប្ដូរដែរឬទេពីចំណុចចាប់ផ្ដើមហើយនឹងទៅដល់ពេលបច្ចុប្បន្ននេះហើយខ្ញុំបាទសូមលោកចក្រមេត្តាអនុញ្ញាតឲ្យសាក់សីឆ្លើយសំណួរនេះបាទសូមអរគុណ សាក់សីមិនឆ្លើយទេអង្គជំនុំបានសម្រេចរួចហើយសូមអរគុណលោកខ្ញុំសូមតាំងសំណួរថ្មីចំពោះលោកយុកឆាង កាលពីសប្តាហ៍មុនលោកវ៉ាន់ថាន់ពៅដារាគាត់មកឆ្លើយទីនេះខ្ញុំចង់សួរលោកថាតើលោកបានតាមដានការផ្ដល់សក្ខីកម្មនៅក្នុងតុលាការនេះដែរទេ បានប៉ុន្តែមិនបានគ្រប់ជ្រុងជ្រោយទេបាទព្រោះខ្ញុំនៅក្នុងការធ្វើដំណើរដែរ
បាទសូមអរគុណលោកបានស្ដាប់ឮនៅចំណុចសំខាន់ឬក៏បានវិភាសាជាមួយនឹងលោកវណ្ណឋានពៅតារាទេបន្ទាប់ពីលោកវណ្ណឋានពៅតារាបានដល់សក្តិកម្មរួចហើយ ពេលមុនខ្ញុំធ្វើដំណើរទៅស្រុកថៃខ្ញុំបានជួបគាត់ហើយបន្ទាប់មកខ្ញុំបានទូរស័ព្ទខ្ញុំបានប្រាប់លោកវណ្ណឋានពៅតារាថាកុំឲ្យមានការព្រួយបារម្ភជាទូទៅគឺយើងគ្រប់គ្រងជំហរអ្នកការពារជនចងចោតព្រោះវាមានសារៈសំខាន់ណាស់សម្រាប់ប្រទេសរបស់យើងហើយខ្ញុំប្រាប់ថាជាទូទៅនៅក្នុងគោលការណ៍របស់ជាមេធាវីជនចងចោតបើសិនជាខ្ញុំជាមេធាវីជនចងចោតវិញយើងខ្ញុំប្រហែលជាមានចេតនាថាធ្វើឲ្យជនរងគ្រោះឲ្យទៅជា
សំណួរដែលអាចធ្វើទៅបានលោកយុកឆាំងខ្ញុំអត់យល់នឹងបទអត្ថាធិប្បាយរបស់លោកចុងក្រោយមិញថាបើលោកជាមេធាវីការពារជនចុងចោតបែរថាជនជាប់ចោតលោកនឹងធ្វើឲ្យជនរងគ្រោះខ្លាចទៅជាឃាតករអញ្ចឹងឬយ៉ាងម៉េចជាដំបូងមានប្រហែលជាលោកមិនសូវយល់ភាសាដែលខ្ញុំនិយាយជាមួយបុគ្គលិកបាទបុគ្គលិកដែលយល់ចិត្តខ្ញុំគាត់យល់អំពីអ្វីដែលខ្ញុំនិយាយខ្ញុំចង់និយាយថាដើម្បីឲ្យមានតុលាការមួយមានភាពយុត្តិធម៌សក្តិគឺថាយើងត្រូវគោរពគោលការណ៍របស់ជនចុងចោតគឺត្រូវមានមេធាវីការពារឲ្យកាន់តែខ្លាំងឲ្យកាន់តែល្អដូចជាលោកខានអវ៉ាអញ្ចឹងគាត់បកកាយណាបាទអញ្ចឹងគឺថាកាលណាមានមេធាវីកាន់តែល្អតុលាការនេះយុត្តិធម៌កាន់តែល្អអញ្ចឹងហើយជាទូទៅយើងមានវិធីសាស្ត្រផ្សេងៗបាទជាទូទៅដូចជាជនរងគ្រោះខ្លះគ្នាពិតជាជនរងគ្រោះមែនប៉ុន្តែសំណួរមកហាក់ដូចជាធ្វើឲ្យគ្នាមានអារម្មណ៍ថាគ្នាជាឃាតករទៅវិញហើយជាទូទៅនៅពេលមនុស្សដែលត្រូវបានចាប់មកដល់ហើយបែរទៅនិយាយថាគ្មានទោសទៅវិញអញ្ចឹងនេះគឺជា concept ជាគំនិតដែលខ្ញុំឲ្យដំបូងមានកុំឲ្យគាត់មានការខឹងសម្បាឬក៏ប្រតិកម្មបើសិនជាមេធាវីជនចុងចោតមានសំណួរណាមួយដែលមានលក្ខណៈប្រេយផ្សាយឬក៏គ្មានការគួសមឬសូមឲ្យលោកនឹងតាំងស្មារតីឲ្យនឹងនោះដើម្បីឆ្លើយសំណួរទៅតុលាការបាទសូមអរគុណឥឡូវខ្ញុំសូមឲ្យលោកបញ្ជាក់អំពីការធ្វើចំណាត់ថ្នាក់នៃឯកសាររបស់លោកបាទចំណុច1គឺបានបញ្ជាក់ថាឯកសាររបស់លោកមានពីរថ្នាក់អញ្ចឹងមែនទេបាទបាទឲ្យសូមលោកបញ្ជាក់ទាំងពីរថ្នាក់នេះមកខ្ញុំមិនបានស្ដាប់ច្បាស់សោះពីពេលកន្លងមកពីព្រោះហាក់ដូចជាឮតែមួយថ្នាក់បាទជាទូទៅបើសិនជាលោកឆ្លងកាត់ការសិក្សារៀនសូត្រនៅក្នុងសាកលវិទ្យាល័យមហាវិទ្យាល័យនេះជារឿងសាមញ្ញបាទគឺថាដើម្បីធ្វើការសិក្សាស្រាវជ្រាវមួយគឺយើងត្រូវមានឯកសារពីរលំដាប់ហើយខ្ញុំគិតថាលោកបានបញ្ចប់ការសិក្សាហើយហើយឆ្លើយជាមេធាវីដែលមានមុខទូនទីនៅទីទីទៀតឯកសារលំដាប់ពីរថ្នាក់នេះបើយើងនិយាយជាភាសាអង់គ្លេសស្រួលស្ដាប់គឺ primary source និង secondary source បើនិយាយថាប្រភេទឯកសារដើមនិងប្រភេទឯកសារបន្ទាប់បន្សំអញ្ចឹងនៅក្នុងប្រភេទឯកសារទាំង5យើងបានចែកចេញជាពីរលំដាប់ទៀតអាលំដាប់ទី1នេះបើសិនជាប្រើភាសាអង់គ្លេសប្រហែលជាលោកងាយស្ដាប់ជាងគឺយើងប្រើពាក្យថា primary source គឺជាឯកសារផ្ទាល់ឯកសារដើមឯកសារដែលយើងបានពីមនុស្សដែលយើងសម្ភាសន៍ដំបូងឯកសារលំដាប់ទី2យើងអាចប្រើវាថា secondary source គឺជាឯកសារដែលយើងបានយកតពីកន្លែងផ្សេងទៀតយើងមកប្រើប្រាស់អញ្ចឹងនៅក្នុងប្រភេទទាំង5ហើយខ្ញុំសង្ឃឹមថាលោកចាំថាប្រភេទទាំង5ជាស្អីខ្លះប្រភេទទាំង5នោះចែកចេញជាពីរលំដាប់ទៀតហើយពីរលំដាប់នេះគឺជាប្រព័ន្ធសិក្សារៀនសូត្រនៅគ្រប់មហាវិទ្យាល័យទាំងអស់នៅស្រុកយើងក្តីនៅស្រុកអាមេរិកក្តីនៅស្រុកបារាំងក្តីគឺជារឿងសាមញ្ញសម្រាប់អ្នកណាដែលបានរៀនសូត្រគឺត្រូវតែស្គាល់អំពីលំដាប់ទាំងពីរនេះសំដៅលោកយល់ខ្ញុំឆ្លើយទៅទេខ្ញុំយល់ប៉ុន្តែអ្វីខ្ញុំទុកពេលសម្រាប់ការបកប្រែអញ្ចឹងបានខ្ញុំសុខចិត្តនៅស្ងៀមអរគុណបាទបាទបាទសូមអរគុណហើយ
Chúm bà hai chìa trời xóm từ lô bật thiến đồng bây chúm riêng từ xã xây thả ca lực ở tì hò chúm phù rục nhóm tiệ tôn tình nâng ca át thả thị bài bánh bánh đôi át thả táo thị nhóm riêng chọc mà hà bà chìa lai bàn dùl bì chúm nói đi rồi chúm nói nụ chúm kết thả anh ấy phía chì rương tọc luôn là bọc nhóm ai chúm dùl thả xã xây mình cua thuê ca priếp thiệp bàm đi tê anh em xóm ai lô bật thiến mê ta bình dùl xã xây bì chúm nói đi bà xóm bà con Tiếng Pí thì mỗi mê tử vi xong rịp chom nơi xâm nua, xong ca xúa, hỏi bàn chạy chạy bạc. Đầm bây miền mù lực than nơi khăn ông ca chạy tọp đè, và dân chia xâm nua mình chạy bạc nó mọi ca chạy tọp nốt về miền bánh hà đè. Bánh hà tỷ Pí, nhưng mà rầm lực ở hơi xã xây cứ xong ơi xa đập nơi xâm nua ở bàn chạy bạc hơi. Và sân bà mình chấp bác cư công an chá lời xong mọi xua mà đoàn tiên. Ai xong xua phép quạt toal cả bán đưa cơ bạp mực dương. Nên mây dương này nôm từ nẹ đại xua nâng ai tăng xùm nua xa chứ thăm mây mà đoàn tiên. Nên mây ai bán là chạy chấp bác. Và nhà hà tí Pí xong chá lời tộp từ nâng xùm nua bàn hơi. Chỉ viên ca thả tí bài phót Pí đồng rời cá chạm bách này ca chá lời tộp từ nâng xùm nua. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn มนมันเป็นได้ตุลาการที่จับดามดำเนินการท่าทางไม่เชื่อมันโดนไอกระซาระบอกโลกบานบังฮอไอกระซาได้จีโลกหาไอท่าจีไอกระซาได้บานมาปีระบบกัมพูชีประชาธิปไตยนู่นนั่นเลยเว็บไซต์ระบอกโลกได้ตียิงบานบังฮอปอดมิ้นนึกน้องเดต้าเบสบ่าได้มีบุ้นมีนจีรุกทอดมีนจีที่ต่างรุ่นดาสับ มีนจีเอกซาวัตรุกนั่งมีนไอยังจีเอกซารูมบ่าเฮ้ยนั่งมีนเอกซาคลาสยังมันสแกนให้จบแต่ขนมต้นนั้นได้หนึ่งมวยหนึ่งมวยเป็นไตเป็นบ้านมันร้อยเปียร้อยเดย์จะโดยเชื่อจำลายสารเพียบตามมีนบังฮอตีนั่งขนมเว็บไซต์บอลโลกบ้านเลือกยี่สิบสามจะเลือกไอจำลายสารเพียบไอขยมโยก มีนจำนวนแพ้เชื่อมปอนได้ขยมบานตัวมาปีกระทรวงมหาดไทยขยมจำท่ายิงบานสแกนให้บานพิจิตรบังฮอคลาสโดยสารทางเดียวกันนู้ประปอนอินเทอร์เน็ตในสโลกยิงเวียนเหมือนอ่ำน้อยพอลการนายุลูกดัชดานวิทูออยคราชวิทูออยเอ่อเอ่อเว็บกิจหะกิจหะตุ่มปอนนี้เวียนมันเปราะกระไดเชื่อมยิงบานฟื้อมือจำนวนบรรทายเหมือนบานมารอยเพียรอยตียิงเหมือนได้บานบังฮอจำลายสารเพียบเมื่อปีสามที่ตัวสลายตี บ่าสมอคุณจะต้องตั้งไอกระซาตังอ๋อได้มาเชื่อมันโดนดีซีแคมบานตัวตัวเขียมสุธาตาไม่เชื่อมันโดนไอกระซาดีซีแคมบานเพื่อการวีดดอมไลต์ตื่นเลือกไอกระซาตังนู้ได้หรือตีเรื่องนี้ชมกระทาอนุปถัมภ์ระบบเขียมเลือกวันทันเพื่อจะรับบานจะใจมาลองหายวีดดอมไลสังเกตรูปินเนตอินเจงแต่เขียมส่งชมเรียบลูกทา กรุ๊ปไอกระซาถึงอ๋อได้โจมมาแชมป์ไอกระซาการเมืองเชียร์ขยมอ่านบ่ามันอาจกิจพจน์ปิดตกระบอกขยมตีในปีเด็กขยมอ่านไอกระซาหายขยมจำนาธนะเตอร์ตามเดรัสเบสรอยยิงบานในทาบาเชียร์ประวัติรุกยิงด่ามาดมบ่าสันชีไอกระซาตูเตยยิงด่ามาดมบ่าสันชีหลุดทอดยิงด่ามาดมบ่าสันชีปอนมีนอันบีที่ตั้งรุ่นดาสอสอยิงด่ามาดมบรรทออกมาบ่าสันชีลูกจัดตุกทาจีเวตมไลนี่หายคือจีการเวตมไล เดียดมไลให้ช่องบานตะโกนแต่เอาลูกบานคันเปิดตาเรียบจอมตุกดะสแกนโฟโต้คัพปี้บรรจุในขนมคอมพิวเตอร์ตลกขนมองค์การบอกโลกมีนกาวีดมไลไอกระซาดอยเนื้อจำเนียงได้หรือเต้
Miến cứ lúc bên kia đến bà được bảo vệ từ bên kia đến còn lúc ban thưa kia về tầm lái từ lứa sông nông rừng ai xa để trong dây pin sau mấy nó cứ son thì bà hay được trong chuẩn bị lúc chân kia về tầm lái đi mình phải bạ thế bà sân trên lúc chạy ăn thì xa không ai cứ bịa son thì bà về nơi lứa cả đang tại một đó hay lúc bên kia đến ban sờ xe chia sực đây sông kẹp muối âm pi thà tá và phết ai xa đi về dạng đổi một đây lúc bà hai chị ai rồi khơi pon miến đi để con kỳ hạ tầm pon sẽ còn chia lại gel คือลูกเบนคินเนตบันเฟอร์การวีตำไลเอกซามุนี้ไฮโลกับบันเฟอร์การวีตำไลตัวเลอประเภทประวัติรูปได้ประปรานักต้องระบบการบัญชีบัญชีทับไต่ได้ปัจจัยอัตบอดมุนี้ตามในขั้นจำบันเตอร์บันบังฮอในขนมกีฮันตุปอตีไฮเปอร์เซนต์บายจิลูกไตรแก๊กชมาจะจูบันខ្ញុំសូមសួរបន្តថាតើការវាតម្លៃដែលលោកមានប្រសាសន៍បាញ់មិញនេះវាជាការវាតម្លៃផ្លូវការឬមួយក៏ជាការវាតម្លៃជាលក្ខណៈបុគ្គលជាការវាតម្លៃរបស់ប្រវត្តិវិទូ Ben Cannon បានន័យថាជាលក្ខណៈបុគ្គលអញ្ចឹងមែនទេបាទគាត់ជាបុគ្គលចំពោះឯកសារដែលលោកទទួលបានមកពីបណ្ណសាររដ្ឋាភិបាលសួរថាតើឯកសារទាំងអស់នោះមានធ្វើការវាយតម្លៃជាផ្លូវការដែរឬទេឯកសារនេះខ្ញុំបានដឹងដោយសូមខ្ញុំបានអានសិភើមួយដែលសរសេរលោកដោយលោកសាស្ត្រាចារ្យ Ben Cannon តែគាត់បានយោងឯកសារចេញមកពីបណ្ដាសាស្ត្រដ្ឋានជាតិពាក់ព័ន្ធទៅនឹងពាណិជ្ជកម្មនៃរបបកម្ពុជាប្រជាធិបតេយ្យអញ្ចឹងលោកអាចចាត់ទុកថាប្រហែលនៅក្នុងសំណេរសភៅរបស់គាត់នេះអាចជាការវាតម្លៃក៏បានពីព្រោះបានប្រើរួចទៅហើយហើយមូលហេតុដែលខ្ញុំដឹងថាមានដែលខ្ញុំបានអានសភៅរបស់គាត់អញ្ចឹងយើងប្រហែលជាអាចយកសំណេររបស់គាត់នេះយកមកប្រើប្រាស់ហើយចាត់ទុកថាជាវិការវាតម្លៃរបស់បុគ្គលប្រវត្តិវិទូ Ben Cannon ក៏អាចថាបានសំណួររបស់ខ្ញុំចង់ដឹងថាតើឯកសារដែលបានមកពីបណ្ណសារដ្ឋានជាតិមានការវាយតម្លៃជាផ្លូវការដែរឬទេដោយជំនួយឯកសារកម្ពុជាគឺដោយបណ្ណសារដ្ឋានជាតិបណ្ណសារដ្ឋានជាតិដូចជាលោកអនុប្រធានខ្ញុំបានជម្រាបលោកអញ្ចឹងគឺជាស្ថាប័នជាតិមានអនុក្រឹត្យហើយកំពុងតែមានដំណើរការនៅក្នុងប្រទេសរបស់យើងហើយជាទូទៅយើងបានសួរទៅគាត់បាទគឺអ្នកសៃលឹមគីបាទអ្នកសៃលឹមគីគាត់ជាអ្នកទទួលបន្ទុកឯកសារនេះហើយយើងបានសួរទៅគាត់ថាឯកសារនេះមកពីណាអ្នកណាឲ្យគាត់ហើយខ្ញុំបាននិយាយពីម្សិលមិញហើយថាឯកសារនេះតាមដែលខ្ញុំចាំបាទគឺមកពីក្រសួងព័ត៌មាននិងវប្បធម៌នៅក្នុងទសវត្សរ៍80ដែលកាលនោះមានលោកកែវចិន្តាជារដ្ឋមន្ត្រីហើយជាអ្នកជាប្រធានតុលាការកំពូលនៃការកាត់ក្តី79អញ្ចឹងឯកសារនោះគឺនៅទីនោះហើយដោយសារថាបណ្ដាស្ថានជាតិមានក្រិតមានគោលការណ៍ក្នុងការថែរក្សាឯកសាររបស់ជាតិក៏ត្រូវបាននាំយកមកទុកនៅបណ្ដាស្ថានជាតិត្រង់ថាអ្នកសេលឹមគីគាត់វិភាគសរសេរយ៉ាងម៉េចខ្ញុំគិតថាប្រហែលជាមិនមានជាការបោះពុំវិភាគនេះទេប៉ុន្តែខ្ញុំគិតថាអាចសួរគាត់បានបើសិនជាចាំបាច់ចុះខ្ញុំសូមសរុបនៅសេចក្តីដែលលោកបានធ្វើអត្ថាធិប្បាយបាញ់មិញនេះវិញថាលោកមិនបានដឹងថាបណ្ណសារដ្ឋានជាតិបានធ្វើការវាតម្លៃជាផ្លូវការទេអញ្ចឹងមែនទេត្រឹមត្រូវទេពិតប្រាកដបាទខ្ញុំសូមសួរលោកមួយសំណួរថាតើលោកបានដឹងថានៅព្រះរាជាណាចក្រកម្ពុជាយើងមានច្បាប់ស្ដីពីបណ្ណសារទេ
Miến, bà miến, hai chùm nhóm bàn đăng thà cho bạp ní, cứ chìa bình láng đòi tí xây cả đoạn bình trái. Hai bà sân chìa chùm chàm bình cho bạp tế, cứ cho bạp ní bàn đã chùn sập hìa ạ đủ mát. Chùm bình cho bạp thả tá, bạc cả đồn ná bàn lại và hoa lây khan ở lái được gọt tế. Tại chùm đăng thà miến cho bạp ní, vì bố thay dương của bàn bình đất tử lưu cho bạp ní đái, nơi bìa để cho bạp ní bàn bình láng, hai dương bàn đo chìa dù bò xem xế, tử lưu đầy bình cho bạp ní đái. Khiêm sông xua lâu tiện tôn từ nâng ca an vọt nâu khăn nông mệt trịa mần đô lại cả xa Campuchia rồi bỏ lốt. Thả ta lốt ban dô cô ca đại miền chay nâng khăn nông chấp bạp nâng khăn nông chấp bạp sẽ đầy bì bàn nà xa ní dô mà an vọt nâng khăn nông ông ca rồi bỏ lốt đại rưu tế. Sông chùm riêng lốt thả chấp bạp ní tươm thầy thuơ nâng bìa thamay thamay hay được chùm riêng lốt mạnh chấn cứ thả mần toàn chấp bạp thả chấp bạp ní thơ bàn lại phải hoa lệ khan được lại tế. Nhưng bản thân này phía là dương chạp có cát có sang phẩm mô lạc xa tăng bình chân nam khai sắp ra máu ní cứ chấp bạp và nà sát thàn chiến ní mình toàn miến ở dụ dư vận ở lại tế. Khi mình chăm chân nam bản tay khi mình kết thang không được viên chân nam bà hai là chìa cao bì bì bay chân nam muốn chấp bạp ní cứ thực bàn bình lạng đòi bục lập chùm nhiên bọn bà nà sát thàn chiến chùm mùi nâng tí sát thà nào đó mình trách đòi sát thà bà nà sát thàn chiến ní cứ nơi cao màu vát đập bó tí sợi kè khả nào đoàn trầy. Đồng bây, bà tệ trả rắc nhóm bát xông chùm riêp tha chấp bạp đầy bì bà nà xa ní bàn an ủ mát nâng lại bởi hóa lê khá tăng bí chân nắm bí bọn pram. Đối chân này, chắc bạp này miên ai dụ chất bạp bí chân nắm hay và bạp mùi chân nắm chiên. Chúng xong xu bình chạy tiện tôn tên nâng ca cực rộng ai cả xa nơi khăn nông mà chạy mặt đồ ai cả xa cầm chìa rộng bỏ lốt. Thật ta ai cả xa đã chôn mọc khăn nông mà chạy mặt đồ ai cả xa rộng bỏ lốt đúng. Miên bốc cử lực đài là miên chùm niên bất bạc con đã ai phát phơ dạ thập hiệp chìa lẹ khả nạ và chăm ông ca đài là thế bà mình miên chìa lẹ khả nạ chìa cồng. Lúc trời khởi, biết thay chùm nhìn thì mình đang thay dương vô sông dạng đội một đáy chứ. Anh chẳng phụ bạc lại một tách, không còn đời chùm riêng chùm xung lục trời khởi người ta, chùm riêng tôi lục mê thủy vi, biết chùm nhìn, biết ấy tặng ơn ấy cứ thay vì tôi lùm tà lý bếch. Chẳng phụ bạc lại. Được trong bàn bạp bị lục môn chẳng, thay cả nà dương miên ca mình tôi sẵn sai, miên ca mình chạp lúa. Cứ dựng bàn phía xa cho mỗi bàn nà xa thàn chết, đã chia đại khu rồi bỏ dưỡng, đã chia còn lại đã tục ảnh xa chia còn lại rồi bỏ chết. Dựng bàn phương cao cho mỗi kháng xa bàn phía tránh tiết. Bàn tay bờ sân là dựng bình chùm niên. Mình đang chia sầm tay tới lưu, nên đang biến sở nhà bát, rồi còn nên đang ọt sở nhà bát, rồi còn dạy bước này khư cả nghĩa. Bục lực trong tầng ớt, rồi tầng lược bàn thàn phơ tà rá, phương cao đọc rồng bình chân nam. Hay bà sân chỉ đọc rộng bí chân nắm lúc chặt thạc, chặt tục thạm lúc này khi mình chùm niên, khi mình kia dụt đắng. Tôi ta điên thêm tiết vô thân ạ mặt đất rưu ảnh đủ mặt đất, khi nhông bạch lại anh tách và cả lại này. Xong lúc chạy khó mì ta chùm riêng tới kháng mì tì vi đang bây xùm rùl. Bịa bếch, bà thạc bịa khám ai dưỡng, vì miền này tù lùm tù lý, vì xùm bố bài. Hay kàn ai dứt đai tù lưu tà bịa mùi chân, vì tù lùm tù lý bếch. Hay dục trắng khiêm sông mình chạy chun lộ tha biệt tha chùm niên ní khiêm xuống nông nấy nẹt đài miên cả vực vơn bị xẻ bàn đi tha cọt miên cả vực vơn hai đài kê ai chặt tục tha chỉ nẹt miên bọc bị sọt từ lứ ai cả tê nấy cả đo dạ thạp hiệp
ទៅលើឯកសារនេះអឺខ្ញុំព្យាយាមឆ្លើយដោយលោកវ៉ាន់ខាន់ពៅតារាបានជម្រាបជូនលោកអញ្ចឹងគឺថាបុគ្គលិកយើងត្រូវបានទៅរៀនសូត្រនៅសាកលវិទ្យាល័យ New South Wales ដែលនៅទីនោះគឺមានអ្នកស្រី Helen Jarvis កាលនោះគាត់គឺជាបណ្ណារក្សជាអ្នកទទួលបន្ទុកក្នុងការបណ្ដុះបណ្ដាលក្នុងការចងក្រងឯកសារហើយមានអ្នកស្រី Nerada Cross ដែលជាជំនួយការរបស់គាត់បង្រៀនបុគ្គលិករបស់យើងដែលធ្វើដំណើរទៅកាន់ប្រទេសអូស្ត្រាលីហើយគាត់ទាំងពីរក៏ធ្លាប់បានធ្វើដំណើរមកកាន់មជ្ឈមណ្ឌលឯកសារកម្ពុជាបង្រៀនបុគ្គលិកផ្សេងៗទៀតហើយនៅក្នុងកន្លែងរបស់យើងមានការចែករំលែកកិច្ចការនេះអស់រយៈពេល17ឆ្នាំខ្ញុំសូមសួរបញ្ជាក់ទៅលើជំនាញនៃការធ្វើយថាភាពនេះថាតើការពិនិត្យទៅលើក្រដាស់ដែលលោកមានប្រសាសន៍ពីព្រឹកថាតាកតូននឹងពណ៌ណាតើលោកសម្គាល់ក្រដាស់នោះប្រភេទយ៉ាងម៉េចដែលលោកកំណត់ថាជាក្រដាស់ដែលចេញដោយដែលធ្វើឡើងក្នុងកំឡុងពេលកម្ពុជាប្រជាធិបតេយ្យទី1សូមបញ្ជាក់ប្រាប់លោកខាងដើមបន្តិចដើម្បីកុំឲ្យមានការមន្ទិលសង្ស័យគឺថាយើងគ្មានលក្ខណៈវិទ្យាសាស្ត្រធ្វើ forensic កណ្ដាស់ទេបើអត់មានទេយើងមិនដែលធ្វើទាល់តែសោះចំពោះការមើលពណ៌យើងប្រើភ្នែកបើប្រើភ្នែកលោកអាចដឹងបាទលោកអាចមើលកណ្ដាស់នេះមួយលោកដឹងថាកណ្ដាស់នេះមិនមែនមកពីមិនអាចជាឯកសារដើមទេបាទជាកណ្ដាស់ថ្មីឧទាហរណ៍ប៉ុន្តែនៅក្នុងនោះពណ៌នឹងគឺបង្ហាញអំពីភាពចំណាស់ជួនកាលឯកសារខ្លះមានភាពពុកផុយបាទហើយមួយទៀតនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យនេះគេបានយកក្រដាស់ដែលសាក់សល់អំពីសម័យលន់នល់យកមកប្រើប្រាស់ក៏មានដែរអញ្ចឹងនៅក្នុងនោះលោកយុជាសភៅអាយ៉ងដាបាទរបបកម្ពុជាប្រជាធិបតេយ្យបានយកឯកសារក្រដាស់ដែលសេសសល់ពីសម័យលន់នល់មកសរសេរខ្លួនឯងក៏មានដែរហើយមួយទៀតចំណាស់នៃក្រដាស់នេះបើសិនជាអាចលោកគិតថាបើសិនជាលោកហិតក្លិនបាទហិតក្លិនក៏លោកអាចដឹងដែរថាវាផ្អួរវាអីអញ្ចឹងហើយមួយទៀតយើងមិនមែនសម្រាប់ម្នាក់ឯងទេមានមនុស្សច្រើនបានមើលឯកសារនេះអញ្ចឹងជាការទម្លាប់ភ្នែកបើសិនជាលោកទម្លាប់ភ្នែកអស់រយៈពេល17ឆ្នាំលោកអាចដឹងហើយថាក្រដាស់នេះវាចាស់ឬមិនចាស់ហើយមួយទៀតនៅពេលដែលយើងមើលពណ៌នេះបាទយើងពេលដែលយើងមើលពណ៌នេះយើងមិនមែនមើលតែពណ៌ហើយកំណត់ថាឯកសារនេះជាឯកសារដើមទេយើងមើលកបរិឆេទយើងមើលអ្នកដែលសរសេរឯកសារនេះយើងមើលខ្លឹមសារយើងមើលឯកសារផ្សេងផ្សេងទៀតដែលជាប់ពាក់ព័ន្ធនឹងឯកសារដែលយើងកំពុងតែសម្លឹងមើលជាដំបូងនៃពណ៌ដែរមូលហេតុដែលខ្ញុំនិយាយអំពីពណ៌ពីព្រោះពណ៌វាតកតងនឹងមនុស្សយើងមនុស្សយើងសប្ដងគឺកាលណាមើលអ្វីមួយគឺពណ៌គឺជាចំណុចទី1ដែលយើងចាប់អារម្មណ៍ដូចខ្ញុំមើលទៅលោកអញ្ចឹងខ្ញុំឃើញសបាទខ្ញុំអត់ទាន់ឃើញពណ៌ខ្មៅដល់ឡើយទេអញ្ចឹងពណ៌នេះគឺសំខាន់ណាស់ប៉ុន្តែបើយើងវឹកវើលភ្នែកយើង17ឆ្នាំហើយមានអ្នកផ្សេងទៀតជួយឲ្យយោបល់ហើយប្រើព័ត៌មានផ្សេងទៀតខ្ញុំគិតថាវាគ្រប់គ្រាន់នៅក្នុងកម្រិតមជ្ឈមណ្ឌលឯកសារកម្ពុជាដូចខ្ញុំជម្រាបលោកពីខាងដើមអញ្ចឹងយើងគ្មានវិទ្យាសាស្ត្រដើម្បីយកមកធ្វើ testings ក្រដាស់ហ្នឹងថាអាយុប្រមាណទេយើងអត់មានទេបាទលោកយកឆាំងតើលោកអាចបង្ហាញទៅក្រុមប្រឹក្សាជំនុំជម្រះបានទេថាការទុកដាក់กระดาษនៅទីកន្លែងខុសគ្នាវាអាចឲ្យគុណភាពกระดาษនេះខុសគ្នាដែរលោកចង់និយាយថាបើกระดาษនៅអត់មានកន្លែងសិនជាឬក៏មានសិនជាអាចថាกระดาษពីរដូចគ្នាឧទាហរណ៍ថាមួយនៅក្នុងបន្ទប់មួយនៅហាលវាលតើតើกระดาษដែលមានអាយុកាលដំណើរគ្នានេះវាអាចប្រែពណ៌ខុសគ្នាទេខ្ញុំមិនមែនជំនាញផ្នែកពណ៌ប៉ុន្តែជាទូទៅឯកសាររបស់កម្ពុជាប្រជាធិបតេយ្យជាទូទៅនៅឃើញនៅក្នុងបន្ទប់បាទសូម្បីតែឯកសារដែលសេសសល់រីប៉ាយនៅក្នុងស្រាមទីទួលស្លែងនឹងក៏នៅក្នុងបន្ទប់ដែរខ្ញុំកម្រឃើញឯកសារកម្ពុជាប្រជាធិបតេយ្យនៅភាសាថ្មីឬក៏នៅកន្លែងណាផ្សេងខ្ញុំកម្រឃើញអញ្ចឹងវាហាក់ដូចជាថាមានរឿងតែមួយ
khiêm cất tha bà sân chỉ mình là chúng điên ai pháp nhưng cô chạp vào rộng đài bà. Chạy tốn tên nâng ca rẻ xa tục ai cả xa nơi đồng nạ ca muốn chôn mọc đo mà chạy mà đồ ai cả xa rồi bỏ lộ. Ta lộ kịch ta lộ miên ban bình chạy chia xùm nua rư cò ai nhạc đại phát đo ai cả xa vì bảo phục ai cả xa nâng bằng hai nhóm pi pi tăng đại quạt rô khơi ai cả xa nu bạn tế đại tế lúc trẻ con đấy không thể cao lực của tỷ hòa mua thiệt hại lúc trẻ con ăn nhạt đại được cọt ăn nhạt thậm chí ủ tỷ hòa đôi chị ai cơ sa rồi bác xuống học tên chứng trong tập hình sao mình thà ai cơ sa đấy thì bây giờ trong tam đánh rô mình đúc tim mua để ba ai cơ sa đấy cứ quạt bàn chải thà ai cơ sa đấy nơi mà đông xa xì lập nơi chật lời để chạy từ đó theo lúc ai kẹt loại tu sao loại nằm rích cất phạm chứng bằng tay lấy bây giờ đó là cái lãnh nước với tôi chỉ villa với tôi chỉ hàng cái đầu khay họ bắt hơi nâng dương rồi khinh bàn trong púa ai cơ sở nơi sản phẩm thì tôi sẽ lấy bên nơi cái lãnh nước tại mà đón chứng còn ai phạm than được một tụm ní thì cầm tụm nút hơi trong púa nơi mình là sản than chiết còn ai phạm than vì muốn nơi không cái giải lai là bao lô cao chân đá lớn nhất cái giải lai nhất cứ tới chỉ là ipsen thiệt hại rồi mỗi cái lô ai xua tới lô Gunnar Boystrom cứ sastracha Laura Summer tham bị lô muốn ai cái sàn đi nên không cần cả mình cả sự ad cả mình chia Việt Nam lái lớn nhất cứ được bao tê một đo cái lai và na lai là bao score giải lai luôn chương cả tì tăng nấy dừng ai lô bán phần thái vía mình tập cọt tha chỉ tì tăng đài nơi để xa hiệp đoạn đài tăng khuyến nam chặt sự tổng buôn mao nụ tê vì miền cao lạp đô từ lưới tì tăng nỉ muối đại ai cả sáng đi được bao được khuyến pi đồng bồn bà sư mẫu cún lúc ai bệnh chạy bán tê tha bà kết chi chùm nuôn tập hết ai cả sáng đại lúc rộ khơi nâng ai cả xa đại kê dụng màu áo miền nhẹ dụng màu áo nữa ta miền chuẩn luôn bảo màn phía rồi nâng đấy luôn trời cầm bánh hai rừng xua phía rồi tôi lấy ní cứ bảo bạc lại hai bình mình chỉ rương môi đèl bị bạc nâng rộ khớn bà sân chỉ dương bạc tới khăn ông bảo bọn tên là nấy rồi cơ ạ nhạc ai chồng bạc đó bảo miền ní tạm dạy email màu lượng mê tivi chồng ai chồng chồng bàn trong cái cầm nọt phía rồi chỉ cao lùng bạc ná vì bố sập ngay ní dương nơi tay bằng to thì tôi lại cả xa anh chăng giúp việc ca lang chỉ riêng là bản thân ngài. Bà sư mẫu cún, bây giờ vậy để khi ông chẳng đắng tha, pì pê cái lò mau rồi hôn mà đo pê ni, riêng anh cốt tiết anh đang chạm kết nơi pê cào tiết, bà ta lúc ai vi đầm lầy chia đầm lầy pro hạ pro hai tha, ai cả sa đài lúc rô khơi chấm nôn bao màn thì rối hay ai cả sa đài lúc từ tu ban pì bục cul chấm nôn bao màn thì rối ban đại tế. Khi xong cái lại đi đáy người ta đi dây tới vì ai chia chấm đạp khắp măng bà sân thì không dây bịa thà lấy nà mùi chẳng khi xong trả hơi nó chỉ cả bàn bảo màn tê mình chỉ cả bật tê nhưng cơ thà bà hai chỉ học sắp rồi cơ chất sắp bị rối bàn một bị thà bán hay bà hai chỉ sai sắp bị rối tiết mà bàn một chỉ bị biểu cùl bà ta khi xong mình trả hơi mà ní còn là chỉ cả bàn bảo màn tê. Bà nhóm xong xua bằng chịa từ lúc xa chỉ thầm mấy khi bàn sẽ đạp lưu rụi hai bàn tay khi chăng bằng chịa bình thà ai cả xa tiền ơ đại lục bàn tổ tù lúc khi nhóm lưu bị miền bì thì mỗi thà ai cả xa chụp nôn bảo hai mùi liền mỗi tiết thà bảo hai mùi liền tầm bò ta mùi nát bật bà con
នេះវាចូលទៅក្នុងនៃបច្ចេកទេសបាទបើសិនជាលោកមើលនៅក្នុងក្បួនខ្នាតនៃការរៀបចំឯកសារមួយសញ្ញាក់គេរាប់ថាមួយឯកសារហើយមួយសញ្ញាក់នេះបើសិនជាយើងមើលនិយាយជាភាសាខ្មែរមានជាសញ្ញាក់ឬទំព័រខុសគ្នាទៀតអញ្ចឹងវាមានការប្រើប្រាស់ពាក្យបាទបើសិនជាលោកប្រើទំព័រគឺលោកមើលតែផ្នែកមួយទេបើសិនជាលោករាប់សញ្ញាក់យើងមើលទាំងពីរ ហើយដូចជាប្រវត្តិបិទបានខ្នឹងក៏រត់ថាមួយសញ្ញាក់នេះគឺឯកសារមួយបាទអ្នកខ្លះទៀតរាប់ឯកសារនេះមួយដុំមួយសំណុំនេះមានរាប់ពាន់សញ្ញាក់រាប់ថាជាមួយឯកសារដែរអញ្ចឹងការរឿងរាប់ឯកសារនេះវាមានការខុសៗគ្នាចំពោះយើងរាប់ឯកសារមួយគឺមួយឯកសារយើងរាប់ឯកសារនេះមួយសញ្ញាក់គឺជាមួយឯកសារហើយយើងរាប់វាទៅរហូតតទៅទៅជាការរាប់នៅជំនួសឯកសារកម្ពុជា ប៉ុន្តែស្ថាប័នផ្សេងអាចរាប់ផ្សេងពីនឹងក៏អាចថាបានបាទសូមអរគុណអញ្ចឹងបានន័យថាក្នុងចំណោមឯកសារទាំងអស់មួយលានឯកសារសម្រាប់មជ្ឈមណ្ឌលឯកសារកម្ពុជាគឺមានន័យថាអាចមួយលានសញ្ញាក់អញ្ចឹងមែនទេបាទ បាទអាចថាមួយលានសញ្ញាក់អាចថាមួយលានផ្នែកមួយនៃផ្នែកទាំង 5 នៃប្រភេទឯកសារនំច្បាប់រដ្ឋាភិបាលកម្ពុជាក្នុងចំណោមឯកសារទាំងប្រហែល1លាននេះតាមការអះអាងរបស់លោកគឺថាគ្មានឯកសារណាមួយខ្លែងៗទេអញ្ចឹងមែនទេមានឯកសារមួយដែលមានភាពមិនប្រក្រតីដែលខ្ញុំបានលើកឡើងតាក់ទងទៅនឹងការចាប់ជនបរទេសនៅខេត្តកំពត ខ្ញុំសូមសួរបញ្ជាក់ឡើងវិញថាឯកសារទាំងចំនួនប្រហែល1លានឯកសារនេះនៅមជ្ឈមណ្ឌលឯកសារកម្ពុជានោះគឺពុំមានឯកសារណាមួយខ្លែងៗទេលោកទទួលស្គាល់អញ្ចឹងទេសូមលោកសួរម្ដងទៀតលោកចង់និយាយថាមានឯកសារដែលមិនមែនរបបកម្ពុជាប្រជាធិបតេយ្យបាទបាទពិតមែនគឺនៅក្នុងឯកសារចំនួន1លាននេះសុទ្ធសឹងតែជាឯកសារមកពី រយៈកាល1969នឹង1969បាទហើយឯកសារទាំងអស់នោះគ្មានឯកសារណាមួយខ្លែងខ្លាយទេលោកអាចបញ្ជាក់អញ្ចឹងបានទេឬមួយក៏លោកផ្លាស់ប្ដូរចំហររបស់លោកខ្ញុំមិនបានផ្លាស់ប្ដូរទេបាទខ្ញុំឆ្លើយរួចហើយបាទអញ្ចឹងបានថាអត់មានខ្លែងខ្លាយទេឯកសារទាំងអស់នោះលោកសំដៅទៅលើយ៉ាងម៉េចខ្លែងខ្លាយនោះបាទខ្លែងខ្លាយ បានន័យថាមិនមែនជាឯកសារពិតប្រាកដមានមួយបាទគឺឯកសារតាក់ទងទៅនឹងដែលយើងយល់ថាមិនប្រក្រតីគឺឯកសារនិយាយអំពីចាប់ចំណាប់ខ្មាំងនៅខេត្តកំពតបាទឯកសារផ្សេងៗទៀតគឺសុទ្ធសឹងតែជាឯកសារមកពីរបបកម្ពុជាប្រជាធិបតេយ្យបាទឯកសារដែលលោកមានប្រសាសន៍ថាមិនប្រក្រតីនេះ ខ្ញុំសូមបន្តសំណួរតកតងទៅនឹងឯកសារដែលលោកមាននៅក្នុងមជ្ឈមណ្ឌលឯកសារកម្ពុជាតើឯកសារទាំងអស់នោះជាឯកសារដែលមានកំណត់រយៈពេលរបបកម្ពុជាប្រជាធិបតេយ្យបានន័យថាពីក្នុងឆ្នាំពីថ្ងៃទី 12 1975រហូតដល់ថ្ងៃទី 6 មករាឆ្នាំ1979ទាំងអស់មែនទេអានេះមករឿងដដែលវិញអំពីការប្រើពាក្យនិងការយល់ដឹងពីឯកសារវាទូលំទូលាយវាមានឯកសារផ្សេងៗទៀតឯកសារដែលយើងបញ្ចូលទៅក្នុងទិន្នន័យគឺមានរយៈកាលនោះមែន
ប៉ុន្តែយើងមានឯកសារផ្សេងផ្សេងទៀតដូចជារូបថតដូចជាការធ្វើបទសម្ភាសន៍មនុស្សក៏យើងចាត់ទុកជាឯកសារប៉ុន្តែគាត់យើងទើបតែសម្ភាសន៍គាត់ប្រហែលឆ្នាំប្រហែលខែមុននេះឧទាហរណ៍អញ្ចឹងឯកសារដែលយើងបញ្ចូលទៅក្នុងទិន្នន័យរបស់យើងគឺជាឯកសារក្រដាស់បាទឯកសារក្រដាស់ហ្នឹងគឺសុទ្ធសឹងតែជាឯកសារមកពីរយៈកាលនៃកម្ពុជាប្រជាធិបតេយ្យខ្ញុំចាំថានៅមានឯកសារមួយទៀតគឺហៅថាឯកសាររណសេបាទឯកសាររណសេនេះគឺជាឯកសារដែលកកើតឡើងនៅក្នុងឆ្នាំ1982ឬ83គឺជាប្រភេទឯកសារយើងហៅថាញ៉ាត់បាទឯកសារញ៉ាត់នេះគឺយើងបានរកឃើញនៅកន្លែងបច្ចុប្បន្ននេះគឺជាក្រសួងរៀបចំបុណ្យជាតិអន្តរជាតិបាទឯកសារញ៉ាត់នេះគឺជាឯកសារធ្វើក្រោយឆ្នាំ79ទេប៉ុន្តែយើងបានប្រើប្រាស់វាជាមូលដ្ឋានក្នុងការស្វែងរកករណ្ដាសាកសពនិងមនុស្សផ្សេងផ្សេងទៀតដោយសារថានៅក្នុងឯកសារនេះមាននិយាយអំពីហើយតាមដែលខ្ញុំចាំមានឯកសារនេះប្រហែលជាមួយចំនួនតូចត្រូវបានបញ្ចូលដែរដល់យើងឃើញថាមានឯកសារខ្លះនឹងវាមានលក្ខណៈសំខាន់ហើយក្រោយមកយើងបានគិតថាវាជាការមួយមិនត្រឹមត្រូវអញ្ចឹងចំពោះឯកសារមួយនេះគឺយើងបានពិចារណាម្ដងហើយម្ដងទៀតហើយឯកសារនេះគឺយើងមិនមានគ្រប់ចំនួនទេបាទយើងឲ្យឈ្មោះវាថាឯកសាររណសេបាទសូមអរគុណអើលោកអាចបង្ហាញពីចំនួនมันអាចថាជាការវាតម្លៃទៅលើប្រភពប្រភេទនៃឯកសារដែលលោកទទួលបានថាឯកសារដែលមាននៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យដែលផលិតនៅក្នុងសម័យនោះហើយនឹងឯកសារដែលធ្វើបន្ថែមឧទាហរណ៍ការធ្វើវិភាគឬក៏ការយកចម្លើយសាក្សីឬក៏អ្នកដែលលោកធ្វើសម្ភាសនោះមានខុសគ្នាយ៉ាងម៉េចដែរមានចំនួនខុសគ្នាយ៉ាងម៉េចដែររឿងចំនួននេះគឺជាសំណួរមួយដែលខ្ញុំយ៉ាប់នឹងឆ្លើយតែម្ដងសុំទោសបាទខ្ញុំគិតថាអាចរកឃើញនៅក្នុងទិន្នន័យបាទមិនជាការវិបាកទេបើសិនជាលោកចង់ដឹងចំនួននេះប្រមាណនេះប្រមាណអញ្ចឹងឲ្យខ្ញុំឆ្លើយចាំពីគូក្បាលរបស់ខ្ញុំនេះខ្ញុំមិនដាច់ចាំបានពីព្រោះថាចំនួននេះវាកើនរាល់ថ្ងៃអញ្ចឹងបើសិនជាលោកមេតាអសិស្រ័យបើសិនជាលោកចង់បានព័ត៌មាននេះមិនជាការលំបាកទេលោកអាចអ៊ីមែលមកខ្ញុំក៏បានឬក៏លោកអាចព្យាយាមឆែកនៅក្នុងទិន្នន័យក៏បានឬសួរព័ត៌មានបន្ថែមក៏បានបើឆ្លើយចំនួនទៅវាទៅជាក្មេងថាពំតណោតនិយាយវាមិនពិតបាទអញ្ចឹងខ្ញុំមិនចង់និយាយចំនួនបាទដោយសារថាវាខ្ញុំមិនដឹងបាទពិតប្រកបជាចំនួនប៉ាន់ប្រមាណបាទអឺសំណួរចុងក្រោយខ្ញុំសូមសួរថាតើលោកបានដឹងពីអតីតបុគ្គលិករបស់មជ្ឈមណ្ឌលឯកសារកម្ពុជាមកធ្វើការនៅតុលាការនេះប្រមាណអ្នកដែរលោកមានដឹងទេអូមានច្រើនបាទមានគ្រប់អង្គភាពទាំងអស់ខ្ញុំស្គាល់ទាំងអស់បាទប្រហែលប្រមាណអ្នកលោកអាចចំនួនគឺខ្ញុំបាត់បានរាប់តែខ្ញុំស្គាល់មុខប្រសិលមិញខ្ញុំឃើញសុជាសុធីមធ្វើការនៅកន្លែងកិច្ចការសាធារណៈជាមួយកល្យាណសផលធ្វើការនៅកន្លែងផ្ទៀងផ្ទាត់អក្រាវិរុទ្ធមករាធ្វើជាអ្នកការខាងឯកសារនរឿនសូរិយាធ្វើការជាមួយ OCIJ បាទខ្ញុំស្គាល់ច្រើនទាំងបរទេសទាំងខ្មែរបាទមានច្រើនប៉ុន្តែខ្ញុំមិនទម្លាប់រាប់ចំនួនបាទប៉ុន្តែបើលោកចង់ឲ្យឈ្មោះខ្ញុំរៀបរាប់ជូនបានទាំងអស់ហើយមិនមែនជាការអ្វីលាក់បាំងពីព្រោះបុគ្គលិកទាំងអស់គេបានដាក់ពាក្យសុំចូលធ្វើការហើយតុលាការនេះបានទទួលយកគេមកធ្វើការហើយចាំបាច់អ្នកទាំងអស់នោះត្រូវធ្វើការលៀនលែងចេញពីមជ្ឈមណ្ឌលឯកសារកម្ពុជាមុនមកធ្វើការនៅទីនេះបាទបាទសូមអរគុណសូមអរគុណបាទបាទអរគុណមេធាវីអរគុណស័ក្តិសីឥឡូវនេះដល់ពេលសំរម្ងនិងសម្រាប់ដើម្បីពិសារថ្ងៃត្រង់ហើយអង្គជំរះប្រកាសសម្រាប់ដើម្បីពិសារថ្ងៃត្រង់ចាប់ពីពេលនេះតទៅរហូតដល់ម៉ោង 1:30 នាទីរសៀលនេះសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសម្ណការហើយលោកឆាងយុដោយការផ្ដល់សិក្ខាកម្មរបស់លោកគឺនៅធ្វើបន្តទៀតដូច្នេះអង្គជំរះអញ្ជើញលោកនៅរសៀលនេះសូមអញ្ជើញមកផ្ដល់បន្តការផ្ដល់សិក្ខាកម្មនៅចំពោះមុខអង្គជំរះចាប់ផ្ដើមពីម៉ោង 1:30 នាទីហើយសូមមន្ត្រីរដ្ឋបាលតុលាការជួយសម្របសម្រួលផ្ដល់កន្លែងសម្រាប់សម្រុំសម្រាប់សាក្សី
ដែលមានចំនួនក្នុងការសហការជាមួយនឹងមន្ត្រីសាធារណការជាតិដែលមានចំនួនក្នុងការសហការជាមួយនឹងមន្ត្រីសាធារណការជាតិដែលមានចំនួនក្នុងការសហការជាមួយនឹងមន្ត្រីសាធារណការជាតិដែលមានចំនួនក្នុងការសហការជាមួយនឹងមន្ត្រីសាធារណការជាតិដែលមានចំនួនក្នុងការសហការជាមួយនឹងមន្ត្រីសាធារណការជាតិដែលមានចំនួនក្នុងការសហការជាមួយនឹងមន្ត្រីសាធារណការជាតិដែលមានចំនួនក្នុងការសហការជាមួយនឹងមន្ត្រីសាធារណការជាតិដែលមានចំនួនក្នុងការសហការជាមួយនឹងមន្ត្រីសាធារណការជាតិដែលមានចំនួន
I almost forgot, Your Honours, to make my usual request. My client would like to stay downstairs and follow the remaining procedure from the holding cell. And I've already submitted a copy of the waiver, or the original waiver, to the Gefrey. បាទបានត្រាប់ដំណើរសុំរបស់មេរបស់លោកចក្របស់ជនជាប់ចោតនួនជាតាមរយៈមេធាវីរបស់គាត់សុំលះបង់សិទ្ធក្នុងការចូលរួមតាមដានកិច្ចដំណើរការសហមនការផ្ទាល់នៅក្នុងបន្ទប់សហមនការនេះដោយសុំដកខ្លួនថយទៅតាមដានកិច្ចដំណើរការសហមនការពីចម្ងាយនៅបន្ទប់ខាងក្រោមតាមរយៈប្រព័ន្ធសោទស្សន៍អង្គជំរះយល់ព្រមអនុញ្ញាតតាមការស្នើសុំ សម្រាប់កិច្ចដំណើរការសហការនៅរុស្ស៊ីនេះហើយអំបញ្ញមិញនេះគឺច្បាស់លាស់ហើយថាមេធាវីបានបំពេញកាតព្វកិច្ចរួចហើយក្នុងការផ្ដល់មកឲ្យអង្គជំរះនៅលិខិតលះបង់សិទ្ធក្នុងការចូលរួមដោយផ្ទាល់ក្នុងការដំណើរការសហការរបស់ជនជាប់ចោតសម្រាប់រុស្ស៊ីនេះហើយប្រកបឲ្យមន្ត្រីសោទស្សន៍ជាប់នៅប្រព័ន្ធសោទស្សន៍រូបភាព នឹងសម្លេងទៅបន្ទប់ខាងក្រោមសម្រាប់ជនជាប់ចោតនួនជាបន្តកិច្ចដំណើរការតាមដានកិច្ចដំណើរការសហការពីចម្ងាយសម្រាប់កិច្ចដំណើរការសហការនៅរុស្ស៊ីនេះប្រកបឲ្យអន្តរមន្ត្រីគុំខាំងនាំជនជាប់ចោតទាំងពីររូបនួនជានិងខៀវសំផនទៅកាន់បន្ទប់ខាងក្រោមហើយនឹងរុស្ស៊ីនេះប្រកបឲ្យ នាំខ្លួនលោកខៀវសំផនឡើងមកកាន់បន្ទប់សហការនេះឲ្យបានមុនម៉ោង 1:30 នាទីសូមអញ្ជើញសម្រាប់ចុះ